រាជធរព្រះតីបបសន្តងមេតាព្រះរាជទីនរាជទ្រពភពមើខ្លាចណាស្បៀងខាងវិកាជូនសិល្បៈកសិល្បៈការនីព្រះសិល្បៈមានវ័យចំណាំងតែជួបឧបសគ្គខ្វាំងខាពេញទីជួបទុក្ខលំបាកក្នុងរាជធានីរកគីញោមញីបៀតបៀនកាយយ៉ាភឿនសង្កណាអាយដំឃួងស្រេងដំហែផងណាជាងអង្គសត្រាព្រះរាជកិច្ចសង្គមសិល្បៈកសិល្បៈការនីត្រាប់ថ្វាយព្រះពរក្រុងរាជនគរបរឧត្តមអាយ
แต่ต้องคุ้งเสร็งต้องให้พองนาเจียงอองสัตตราព្រះរាជកិច្ចសង្គមសិល្បៈកសិល្បៈការនីក្រពៃព្រះបោក្រងរាជនគរបោអនំត្រង់គុំជាមនុស្សត្រជាត្រជុំរាជគ្រប់នេះគុំ40សុខឋាន